ឆាក់ណាសូមអញ្ជើញបងប្អូនទាំងអស់គ្នាមកចូលរួមដំណើរជាមួយនាងខ្ញុំក្នុងការស្វែងរកបងប្អូនស្ត្រីគំរូនៅក្នុងភូមិផ្សេងផ្សេងគ្នាដើម្បីយល់ដឹងអំពីការធ្វើម្ហូបជាលក្ខណៈគ្រួសារដែលផ្ដល់ឲ្យនូវសុខភាពល្អខ្ញុំអាចសុំជិះម៉ូតូជាមួយផងបានអត់បានតាផ្លូវទៅជាមួយគ្នាទៅនឹងដូចតែគ្នាតានេះពាក់មួយអរគុណអ្នកគូអរគុណចាយេអូអរគុណបងខំដប់មកនេះអូមកបន្លែក៏ស្រស់នឹងថ្ងៃបងអញ្ចឹងបងអញ្ចឹងបងយកបន្លែទៅរៀបចំទុកសិនណាចាបងចាអូខេសុំអញ្ជើញបងសុំអញ្ជើញនឹងថ្ងៃចាអញ្ចឹងអូខេអរគុណណាបងចាបងប្អូនទាំងអស់គ្នាចាឥឡូវនេះយើងមកដល់ហើយអមរតះបងស៊ីណាហើយយើងនឹងមើលទាំងអស់គ្នាមើលថាថ្ងៃនេះម្ហូបដែលគាត់នឹងបង្រៀនខ្ញុំនេះគឺជាម្ហូបអីហើយម្ហូបមួយនឹងវានឹងជួយសុខភាពយើងយ៉ាងម៉េចដែរឥឡូវនេះម្ដងទៀតបងប្អូនទាំងអស់គ្នាយើងគឺកំពុងតែនៅក្នុងភូមិដំរីលែងស្រុកដងតុងហើយខេត្តកំពតឥឡូវនេះសូមអញ្ជើញបងប្អូនទាំងអស់គ្នាមកចូលរួមជាមួយខ្ញុំមករៀនសូត្រជាមួយបងស៊ីណាទាំងអស់គ្នាណាអរគុណសូមអញ្ជើញបងប្អូនអើយមើលនេះមកគ្រឿងសំអ្នកគ្រូខ្ញុំសួរតាំងពីព្រឹកមិញថាថ្ងៃនឹងធ្វើម្ហូបអីគេប្រាប់កូនសិស្សបានហើយនៅថាស្លោម្ហូបអីឥឡូវហ្នឹងតែបើខ្ញុំសង្ស័យខ្ញុំសង្ស័យថាទឹកគ្រឿងហ្នឹងអ្នកគ្រូអូកែមែនចាហ្នឹងហើយម្ហូបយើងថ្ងៃហ្នឹងគឺទឹកគ្រឿងអូចាអ្នកគ្រូជួយជំរាបពីគ្រឿងសំតែហ្មងតែអញ្ចឹងចាគ្រឿងសំយើងដំបូងមានត្រីត្រីយើងចេកផលិតផ្កាល្ពៅជួយល្ពៅបីកញ្ញាញទីត្រួយរំលងនេះតកួនណោមប្រសាក់ប្រប់វែងយើងការ៉ុតសណ្តែកគូត្របលងញងបោឆ្មាខ្ទឹមហមខ្ទឹមសយប្រហុកទឹកត្រីអំបិលកោត្នោតអូចាយើងនៅតលៀងដៃហើយយើងត្រឡប់មកវិញដើម្បីធ្វើម្ហូបយើងតែធ្វើម្ហូបយើងទាំងអស់គ្នាចាអរគុណយើងត្រូវលាងដៃជាមួយសាប៊ូនិងជម្រះជាមួយទឹកស្អាតឲ្យបានត្រឹមត្រូវមុនពេលរៀបចំម្ហូបអាហារបងប្អូនទាំងអស់គ្នាចាគ្រឿងផ្សំបងប្អូនឃើញហ៎ស្រស់ថ្មីមែនតើចាហាត់អីបានអ្នកគ្រូចង់ជ្រើសរើសធ្វើទឹកគ្រឿងមកឲ្យបង្ហាញខ្ញុំថ្ងៃហ្នឹងណាគ្រូចាព្រោះថាម្ហូបទឹកគ្រឿងយើងមានបន្លែច្រើនចម្រុះគ្រប់ពណ៌ធ្វើឲ្យយើងមានសុខភាពល្អអូចាអ្នកគ្រូចាឆ្ងល់ថាហាត់អីបានជាមានតាំងអាស្រស់ឲ្យមានតាំងអាឆ្អិននេះណាគ្រូចាអាឆ្អិននោះយើងសម្រាប់ត្រីមានផ្ទៃពោះស្រុះវាបន្តិចទៅដើម្បីឲ្យវាងាប់មេរោគហូបទៅវាអត់
បង្កឲ្យយើងឈឺពោះឬក៏មានបញ្ហារាគរូសអីប៉ះពាល់ដល់ទារកក្នុងផ្ទៃរបស់យើងអញ្ចឹងណាអូអញ្ចឹងផងអូបងប្អូនទាំងអស់គ្នានេះសង្ឃឹមថាជាកន្លឹះមួយដ៏ល្អមែនទែនសម្រាប់បងប្អូនទាំងអស់គ្នាជាពិសេសសមាជិកគ្រួសារហើយនិងស្ត្រីផ្សេងទៀតដែលកំពុងតែចាពពោះអញ្ចឹងណាតោះឥឡូវយើងចាប់ដើមលេខតែគ្រឿងរបស់យើងចាអ្នកគ្រូយើងដាក់ត្រីយើងចូលដាក់ត្រីអ្នកគ្រូឯងហើយអ្នកគ្រូត្រីនឹងវាជួយយើងមិនទៅអឺសម្បូរជាតិប្រូតេអ៊ីនចាញ៉ាំទៅសុខភាពយើងល្អអូចាអ្នកគ្រូអានេះខ្ទឹមសខ្ទឹមក្រហមហើយនឹងត្រប់ពុតញងចាយើងលីងហើយយើងបុកអ្នកគ្រូណោះចាឥឡូវខ្ញុំដាក់ឯអ្នកគ្រូណាចាដាក់ឲ្យចូលគ្នាឲ្យសពគោឲ្យសពហើយសិនមិនដាក់ដាក់សិនយើងចូលទៀតអ្នកគ្រូគិតមិនដែរខ្ញុំគិតតែល្មមអ្នកគ្រូណាយើងអញ្ចឹងយើងដាក់ក៏របស់យើងចាមួយតិភីអ្នកគ្រូណាអឺបិលបៃចាត្រីទឹកត្រីអ្នកគ្រូចាអីអ្នកគ្រូចាតប្រៃដឹងតែអ្នកគ្រូហើយខ្ញុំមិនដឹងទេហើយនឹងហើយទឹកក្រូចឆ្មាទឹកក្រូចឆ្មាចាតែកណ្ដាលសិនខ្លាចជូរពេកជូរពេកចាចាអ្នកគ្រូប៉ុណ្្នឹងមកមុំហើយនៅចាឥឡូវយើងចាក់ទឹកងត្រីដែលយើងបានជ្រុំប្រហុកនឹងអូយលោកអើយណែជួយអ្នកគ្រូចាគូដឹងដល់វាអីអត់ទេឥឡូវនេះដឹងភ្លួអីចាចាំមនុស្សសុំជួយអ្នកអស់គ្នាអ្នកគូខ្ញុំអរគុណខ្លាំងមែនតើដែលបានចែករំលែកអំពីពិធីធ្វើហេតុអីបានជាមហោបមួយនេះវាពិសេសជាពិសេសសម្រាប់មនុស្សស្រីដែលមានផ្ទៃពោះអ្នកគ្រូយើងជាស្ត្រីមានផ្ទៃពោះគួរញ៉ាំអាហារណាដែលចម្រុះដើម្បីអីមានសុខភាពល្អជាពិសេសនោះគឺអាហារដែលថិតនៅក្នុងអាហារទាំង3ក្រុមមានទាំងសាច់បន្លែអីចម្រុះពណ៌ចាបងប្អូនទាំងអស់គ្នាចាឥឡូវនេះបងប្អូនបានជួយជ្រាបទាំងអស់គ្នាហើយណាអំពីវិធីធ្វើហើយនឹងគន្លឹះសុខភាពជាច្រើនដែលអ្នកគ្រូបានចែករំលែកជាពិសេសសម្រាប់ស្ត្រីមានផ្ទៃពោះតែម្ដងអញ្ចឹងខ្ញុំសង្ឃឹមថាអ្វីដែលពួកយើងទាំងពីរអ្នកព្យាយាមចែករំលែកនៅពេលនេះគឺនឹងคล้ายទៅជាមេរៀនមួយដែលបងប្អូនយកអនុវត្តបានដូចគ្នាដែរសម្រាប់ឲ្យក្រុមគ្រួសាររបស់យើងជាពិសេសស្ត្រីដែលមានផ្ទៃពោះចាមានសុខភាពល្អសម្រាប់ចាកូនក្នុងផ្ទៃតែម្ដងអញ្ចឹងឥឡូវនេះខ្ញុំសូមអរគុណម្ដងទៀតអ្នកគ្រូចាហើយក៏សូមជម្រាបលាបងប្អូនទាំងអស់គ្នាយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណជម្រាបលា